សូមជូនរឿងដើមកំណើតអ្នកតាបាទតាមរឿងព្រេងនេះអ្នកតាមានដើមកំណើតនៅប្រទេសចិនមុននានាប្រទេសទាំងអស់លើទ្វីបរឿងមានដូចតទៅក្នុងសម័យព្រេងនាយមានបរោះជាអ្នកទីទល់ក្រពីរនាក់គឺឪពុកនិងកូនពេញកំឡោះអាស្រ័យនៅក្នុងភូមិនិគមដ៏តូចមួយតាំងនៅដាច់ស្រយាលពីរាជធានីនៅនេះវសារដូវបរោះឪពុកមានជំងឺយ៉ាងទម្ងន់ក៏ទទួលអនិច្ចកម្មទៅទុកកូននៅកំព្រាតែម្នាក់ឯងកូននោះគិតថាអញមិនគួរយកខ្មោចឪពុកទៅបញ្ចុះចិត្តមងអ្នកមានធនធានទេត្រូវតែយកទៅបញ្ចុះឲ្យឆ្ងាយពីគេព្រោះខ្លួនជាអ្នកទីទាល់ក្រគិតហើយទើបយកសពឪពុកទៅបញ្ចុះក្បែរជើងភ្នំមួយយ៉ាងឆ្ងាយលុះបញ្ចុះរួចហើយក៏លាខ្មោចឪពុកវិលមកប្រកបអាជីវកម្មតាមធម្មតាវិញដោយសេចក្តីអាល័យឪពុកខ្លាំងពេកបរោះកំសត់មិនអាចបំភ្លេចចោលម៉ងឪពុកបានតែងយកនំចំណីទៅសែនជូនញឹកញាប់កប់ជូនថ្ងៃមួយមានភ្លៀងបង្អោចចុះអាប់មិនដាច់ក្របសោះចៅកំសត់ក៏ស៊ូទ្រាំអត់បាយអត់ទឹកដេកនៅចិត្តម៉ងឪពុកមិនព្រមត្រឡប់ទៅលំនៅវិញនោះទេក្នុងរាត្រីដ៏ស្ងាត់នោះពេលដែលចៅកំសត់កំពុងនិន្ទ្រាស្កប់ស្កល់ព្រលឹងខ្មោចឪពុកបានមកពន្យល់សុបិននិយាយនឹងកូនណែកូនកូនឪពុកម្នេចក៏កូននៅតែស៊ូផ្ដោនឹងឪពុកដែលចែកឋានទៅហើយយ៉ាងនេះតើសប្ដថ្ងៃនេះកូនមានគូបំណងយ៉ាងណាខ្លះប្រលឹងកូនក៏ឆ្លើយទៅវិញថាកូនគ្មានប្រាថ្នាអ្វីទេលោកឪពុកលុះប្រលឹងឪពុកសួរបញ្ជាក់3 4លើកទើបប្រលឹងកូនឆ្លើយតបទៅវិញថាក្នុងជាតិនេះកូនប្រាថ្នាចង់តែឲ្យធំជាងគេទាំងអស់សូម្បីតែស្ដាច់ឲ្យតែឃើញគឺត្រូវតែសំពះរូបកូនព្រលឹងខ្មោចឪពុកបានប្រាប់ទៅព្រលឹងកូនវិញថាបំណងគុណឯងនេះនឹងបានសម្រេចពិតថ្ងៃស្អែកនេះកូនត្រូវក្រោកពីព្រលឹមដើរចេញពីទីនេះទៅតាមផ្លូវខាងជើងភ្នំកាលណាឃើញភ្នំ3ជាប់គ្នារដឹកកូនត្រូវតែខំត្រាច់ឲ្យហួសទៅទៀតនោះកូននឹងឃើញផ្លូវលំមួយនៅដើមផ្លូវនោះមានដើមឈើ3ដើមធំហើយខ្ពស់ផុតឈើដតៃផងដែរហើយនៅក្រោមព្រឹក្សានោះមានថ្មមួយផ្ទាំងខ្ពស់ភ្លឺរលោងស្ថិតនៅខាងមុខថ្មទាំងពួងដ៏មានវល្លិដុះព័ទ្ធជុំវិញដោយក្បាច់រចនានោះគឺជាសិលាពិសេសសម្រាប់អ្នកមានបុណ្យកាលណាបើបានទៅដល់ហើយចូលកូនឡើងអង្គុយលើថ្មនោះទៅចូលកូនធ្វើតាមបណ្ដាំឪពុកនេះកុំខានឪពុកលាកូនហើយលុះព្រឹកឡើងបរោះកំសត់ភ្ញាក់ពីដំណេកមានអាការៈញ័រអស់អង្គើយប្រានជឿសពក្នុងការយល់សុបិននោះប៉ុន្តែមិនទាន់យល់ការអាចកំបាំងនៃសុបិនដល់ឡាយទេក៏សំពះលាមងខ្មោចឪពុកដែលចេញទៅដោយសង្ឃឹមថាបើបានសម្រេចដោយបំណងមែនខ្ញុំនឹងវិលត្រឡប់មកធ្វើកិច្ចវត្តតាមធម្មតាវិញបរោះកំសត់ក៏ខំស្រូតកាត់ព្រៃលិចវៀលផុតវៀលចូលព្រៃអស់វេលា7យប់7ថ្ងៃទើបបានឃើញភ្នំមួយខ្ពស់និងថ្មពិសេសទំនងដូចពីខ្មោចឪពុកបានផ្ដាំមែនក៏ឡើងទៅអង្គុយលើថ្មនោះតាមបណ្ដាំឪពុកខណៈនោះរាងកាយបរោះកំសត់នេះក៏ប្រែคล้ายមួយរំពេចពិតជាសិលារឹងក៏គ្រឹះគ្មានវិញ្ញាណប
Chắp tăng bị bề nước mớ, nẹ ta cầm ló, tài tài tự túa nợ cả liếp xa cả rã nâng vốn tình địa cá. Ông bí trên địa nữ chốn cực chuẩn thân hạ mền, cả sàn phín bọn xa rón, có miễn chắp tăng bị bề nước ra hột mộc, ai nẹ ta sót, tớp tài nâng miễn rụt mũi bằng nọc. Tạm dụ bọt nhóm thả, đàm lái nẹ ta cầm ló nì. Mình mến miền bóng nón thơ chía nẹ ta thơm mò tì. Cứ khía bật ná, ai tệ bán mà hết sạc hiệp, nâng ít sạc hiếp tì tăng.